ើមដំបូងបងស្គាល់អូននៅទីនេះរឿងពិសេសបានកើតឡើងសម្រាប់យើងគឺកាហ្វេមួយកែវដែលបងច្រឡំនឹងអូនធ្វើឲ្យបងដកអារម្មណ៍វិញមិនបានស្នាមញញឹមរបស់អូនអង្រួនចិត្តកែវភ្នែកអូនធ្វើឲ្យបងលង់ស្រលាញ់យើងពីរនាក់ក៏ចាប់ផ្ដើមពេញចិត្តគ្នាទាំងសងខាងហើយក៏សាងក្តីស្នេហានៅទីនេះកូនវៃនេះធ្លាប់តែមានអូនដែលអង្គុយនៅមុខបងមិនដេញពេលនេះប្រែបាត់រូបស្មួនតើបាត់អូនទៅណាហើយទោះបីជាត្រឹមពេលដ៏ខ្លីតែរូបស្រីស្រឡាញ់មកតែមកដឹងនេះជាស្នេហ៍ពិតឬក៏ចិត្តអូនគួរប្រែឈប់ស្នេហ៍បងបាត់នៅក្នុងហាងកាហ្វេអ្នកណាគេឃើញស្នេហ៍ខ្ញុំជួយប្រាប់អូនបងពិតត្រូវការអូនណាស់កៅអីនេះមិនបដូរម្ចាស់គុំតួនខ្លាំងចិត្តពីបងណាបងមិនដេញពេលនេះប្រែបាត់រូបស្មួនតើបាត់អូនទៅណាហើយទោះបីជាត្រឹមពេលដ៏ខ្លីតែរូបស្រីស្រឡាញ់មកតែមកដឹងនេះជាស្នេហ៍ពិតឬក៏ចិត្តអូនព្រួលប្រែកូនឡើយធ្លាប់តែមានអូនដែលអង្គុយនៅមុខបងមិនដេញពេលនេះប្រែបាត់រូបស្មួនតើបាត់អូនទៅណាហើយទោះបីជាត្រឹមពេលដ៏ខ្លីតែរូបស្រីស្រឡាញ់មកតែមកដឹងនេះជាស្នេហ៍ពិតឬក៏ចិត្តអូនព្រួលប្រែឈប់ស្នេហ៍បង